បន្ទាប់ពីផ្ដួលកីឡាករថៃជាបន្តបន្ទាប់នៅសៃវៀនវ័នឥឡូវនេះកីឡាករណាបាទីដៃគូចាស់របស់កីឡាករផលសុភ័ណ្ឌប្រកាសជួបជាមួយនឹងជើងខ្លាំងរបស់ថៃជាបន្តបន្ទាប់ទៀតសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel អវាសនាគុណខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសូមនាំប្រិមិត្តមកតាមដានស្ដាប់នៅសាច់រឿងថ្មីថ្មីជាបន្តទៀតពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរសម្រាប់អត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងពាក់ព័ន្ធជាមួយនឹងការប្រកាសចង់ជួបបាទពីសំណាក់កីឡាកររុស្ស៊ីគឺកីឡាករណាបាទីដែលជាដៃគូចាស់របស់កីឡាករផលសុភ័ណ្ឌបាទគឺគាត់ឥឡូវនេះចូលប្រឡូកនៅសៃវៀនវ័នឆេមពីនស៊ីបហើយបងប្អូនណាបាទគឺគាត់ធ្លាប់ចូលប្រឡូកនៅសៃវៀនវ័នរហូតដល់3ដងហើយបាទក្នុងនោះគឺឈ្នះកីឡាករថៃទាំង3អ្នកតែម្ដងហើយការឈ្នះកីឡាករថៃទាំង3នោះគឺសិតសឹងតែជាកីឡាករមួយចាស់របស់យើងតែម្ដងបងប្អូនបាទគឺទី1គាត់ឈ្នះ2023គឺគាត់ឈ្នះកីឡាករភុងសេរីបាទ PK សានឆៃហើយទី2គឺគាត់ឈ្នះអវតារ PK សានឆៃហើយទី4គឺគាត់ឈ្នះកីឡាករសឿ Black បាទសឿ Black បងប្អូនស្គាល់ហើយអវតារក៏ស្គាល់ភុងសេរីក៏ស្គាល់បាទសិតតែជាមួយចាស់របស់ខ្មែរយើងទាំងអស់បាទហើយគេមកសត្វកីឡាករលំដាប់ដែរសម្រាប់កីឡាករថៃណាបាទប៉ុន្តែជួបជាមួយនឹងកីឡាករកីឡាករណាបាទីគឺស្ប៉ៃបងប្អូនបាទស្ប៉ៃតែម្ដងឥឡូវនេះកីឡាករណាបាទីគេប្រកាសជួបជាមួយនឹងកីឡាករថៃបាទជាម្ចាស់ខ្សែក្រវ៉ាត់វ័នតែម្ដងបាទគឺកីឡាករណងអូងាយយ៉ាងហាដាវបាទកីឡាករកូឡាបដាំឬក៏កីឡាករបាទគាត់ហៅថា BC Man បាទហាកតិបាទអញ្ចឹងគាត់ចង់ជួប3នេះបាទហើយតើអ្នករៀបចំវ័នបាទអ្នករៀបចំសៃវៀនវ័នលោកឆាត្រីតើនឹងរៀបចំឲ្យគាត់ឬក៏អត់បងប្អូនបាទអញ្ចឹងបន្ទាប់ពីឃើញសមត្ថភាពរបស់គាត់គឺថាគាត់ខ្លាំងមែនបាទកីឡាករណាបាទីកីឡាកររុស្ស៊ីបាទហើយប្រវត្តិប្រកួតរបស់គាត់មិនធម្មតាទេបងប្អូនបាទ9ប្រកួតជាង9ឆ្នាំជាងគឺថាមិនទាន់ស្គាល់ពាក្យថាចាញ់នោះទេបាទប្រកួត9ឆ្នាំជាងបងប្អូនបាទ9ឆ្នាំជាងអត់ទាន់ស្គាល់ថាចាញ់ទេហើយ9ឆ្នាំជាងគាត់ប្រកួតតែប្រមាណជា20ដងជាងតែប៉ុណ្ណោះបងប្អូនណាបាទអញ្ចឹងកីឡាករអាជីពស្រុកគេគឺគាត់ប្រកួតការថាប្រកួតតិចបងប្អូនបាទការប្រកួតអាជីពរបស់គេគឺគេប្រកួតតិចណាស់មិនដូចកីឡាករកម្ពុជាយើងបងប្អូនឃើញហើយអ្នកខ្លះមួយខែ2-3ដងក៏មានបាទអ្នកខ្លះមួយខែម្ដងបាទនិយាយទៅកម្រណាស់ដែលថាមួយខែអត់ប្រកួតបាទសម្រាប់កីឡាករកម្ពុជាយើងហើយបើយើងប្រៀបធៀបមួយគេក៏យើងពិបាកដែរដោយសារតែគេតម្លៃខ្លួនគេថ្លៃបាទតម្លៃខ្លួនគេថ្លៃហើយខាងអត់តម្លៃខ្លួនយើងនៅទៀបបាទអញ្ចឹងបើសិនជាចង់ឲ្យកីឡាករគុណខ្មែរយើងលំដាប់បាទយូរប្រកួតម្ដងទោះតែឲ្យតម្លៃខ្លួនគាត់ថ្លៃដែរបាទបាទទោះតែឲ្យតម្លៃខ្លួនគាត់ថ្លៃដែរបើវាស៊ីគ្នាបាទព្រោះគាត់ក៏យកលុយយថាបិកាទៅគ្រប់គងគ្រួសារគាត់ដែរបាទមិនមែនថាគាត់ដាក់ចិត្តថាវឹកហាត់ហើយគាត់វឹកហាត់លេងចង់បានលុយគឺថាអត់ទេបងប្អូនណាបាទធម្មតាទេបងប្អូនគេបងប្អូនយើងតែងតែត្រូវការ
អាចថាថាវិការដើម្បីផ្គត់ផ្គង់គ្រួសារខ្លះបាទទោះគាត់ស្រឡាញ់គុណខ្មែរក៏យើងត្រូវឲ្យគាត់យកលុយថាវិការរបស់គាត់ដែលវាយបាននេះទៅផ្គត់ផ្គង់គ្រួសារដែរបាទអញ្ចឹងចាំមើលថាតើលោកឆាត្រីសម្រាប់ចិត្តថាឲ្យការប្រកួតបន្ទាប់របស់កីឡាករណាបទីជួបអ្នកណាយើងចាំអត់ទាំងអស់គ្នាបាទសួរសួរបាទបើសិនជាអាចទេណាបាទយកគុណខ្មែរទៅហ្មងបាទយកគុណខ្មែរទៅតែម្ដងបាទក្នុងប្រភេទគីឡូ65នេះគឺខ្វះអីកីឡាករខ្មែរបាទស្ថាលំដាប់លំដាប់ដែរតាឡាវចិត្រាបាទលនបញ្ញាបាទហើយមានកីឡាករផ្សេងផ្សេងទៀតមកកណោបាទផលសុភ័ណ្ឌក៏បានដែរបាទអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេហើយក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងសម្រាប់ការថាតិបាយរបស់ខ្ញុំបាទនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា